ថាមិនវាទេវាយំចឹងរហូតហ្មងឲ្យខ្ញុំដាក់ LC ដាក់ឲ្យ C ហើយវាដេកបាត់ទៀតដេកបានមិនស្ទុះមិនយំទៀតហើយគិតគិតទៅមែនចកាកែហ្មងមែនហើយនេះអាលោកបូលចង់ឃើញហ្នឹងនេះឃើញហ្នឹងនេះកំមិកសាដណាំមូនហើយធំធ្ងន់ល្អទៀតបើហើយមួយទៀតខ្ញុំចង់និយាយប្រព័ន្ធនឹងចំណៃរបស់វាអឺបងប្អូនអ្នកនេះឲ្យវាស៊ីផ្កាស្មៅចំណៃកូនមាន់ហើយបាទជំរាបសួរក៏ដូចជាសួស្តីទៅដល់ពុកម៉ែបងប្អូនអ្នកនេះជួបជាមួយខ្ញុំម្ដងទៀតហើយដើម្បីចំសិតប្រដីអឺថ្ងៃនេះបងប្អូនគឺបងចង់មកនិយាយប្រព័ន្ធនៃសត្វអលោកឈីភ្នែកបន្តិចពាក់ព័ន្ធហើយនឹងពិធីសាសនៃការព្យាបាលសត្វលោកឈីភ្នែកអញ្ចឹងណាបងប្អូនខ្លះគាត់អត់ដឹងបងប្អូនខ្លះក៏គាត់ដឹងហើយបងប្អូនខ្លះក៏គាត់មិនទាន់ដឹងអញ្ចឹងទៅអញ្ចឹងថ្ងៃហ្នឹងគឺខ្ញុំមកប្រាប់ពិធីសាសមួយដែលមានសិទ្ធិភាពមែនតើមកសម្រាប់ខ្ញុំហើយសង្ឃឹមថាខ្ញុំប្រាប់ទៅដល់បងប្អូនអ្នកគ្នាគឺអត់សាមចុះហ្នឹងហើយខ្ញុំនឹងមកនិយាយប្រាប់បងប្អូនអ្នកគ្នាពិធីសាសនៃការព្យាបាលសត្វអលោកបូលមិនថាសត្វអលោកបូលសត្វអលោកធ្នាក់សត្វអលោកអីក៏ដោយសត្វអលោកជារួមតើសត្វអលោកសត្វព្រាបសត្វអីហ្នឹងខ្ញុំនឹងមកប្រាប់ពីពិធីសាសនៃការព្យាបាលនៃពេលវិជ្ជាផ្នែកតើយើងគួរធ្វើម៉េចអញ្ចឹងណាតែខ្ញុំប្រាប់បងប្អូនអ្នកគ្នាថាសង្ឃឹមជាបើសិនជាវាពងឈឺតិចតិចណាអត្រាជាអាចនឹង 90% ក៏ប៉ុន្តែបើសិនជាវាឈឺខ្លាំងដល់ថ្នាក់ហើមផ្នែកអីអត់ជា 90% វិញបងប្អូនអ្នកគ្នាបាទអញ្ចឹងសម្រាប់ការព្យាបាលសារលោកឈឺភ្នែកហើយមានពាក់ព័ន្ធនឹងកលែងរបស់វានៅដែរនៅក្នុងហ្នឹងខ្ញុំនឹងលើកមកនិយាយទាំងអស់នៅក្នុងវីដេអូមួយហ្នឹងណាសម្រាប់ពាក់ព័ន្ធនៅកលែងវានៅហើយនឹងមូលហេតុអីមិនវាឈឺភ្នែកអញ្ចឹងទៅអញ្ចឹងយើងនិយាយពាក់ព័ន្ធនៅវាឈឺភ្នែកសិនទី1ដោយសារតែបើសិនជាបងប្អូនទាំងគ្នាដាក់វានៅក្រមបាំងអាស័យបាំងអាស័យហ្នឹងដាក់នៅជិតបាំងអាស័យពេកបាំងអាស័យវាជះកម្ដៅមកធ្វើឲ្យក្ដៅធ្វើឲ្យក្ដៅទៅបើវាហៀរទឹកភ្នែកឬក៏វាឈឺភ្នែកហ្នឹងហើយហើយមួយទៀតអាចថាមានអារុយរុយខ្មៅរុយខ្មៅទូទួយហ្នឹងវាទ្រោមភ្នែករបស់វាហ្នឹងហើយអាហ្នឹងធ្វើឲ្យឈឺភ្នែកហើយមួយទៀតមួយទៀតបងប្អូនទាំងគ្នាពាក់វានៅតាជាផ្ទះហើយបងប្អូនមានដាក់កាម៉ាដាក់កណាត់ដាក់អីពេលមេឃភ្លៀងមកអាទឹកហ្នឹងវាស្រក់តាមអាកណាត់ហ្នឹងមកហើយធ្វើចំភ្នែករបស់វាពេលដែលមេឃភ្លៀងមកសត្វរលកខ្លះអត់ដែរបាញ់ទឹកមេឃភ្លៀងមកគឺវាទៅដេកហាលឲ្យទឹកហ្នឹងត្រូវខ្លួនមកវាវាទៅដេកហាលដែលឃើញហ្នឹងសត្វរលកនេះគឺដេកហាលហើយឈឺភ្នែកឈឺភ្នែកដោយសារតែវាដេកទៅឲ្យទឹកភ្លៀងត្រូវខ្លួនវាឲ្យត្រូវខ្លួនវាពោះខ្ញុំអត់ដែរបានបាញ់ទឹកវាខ្ញុំនិយាយរឿងវល់តិចមកមុនអ្នកគ្នាបាទហើយរបៀបព្យាបាលគឺដូចគ្នាទាំងអស់យល់ទៅឲ្យឈឺភ្នែកហើយមួយទៀតបងប្អូនអ្នកគ្នាដាក់វានៅក្នុងរូងធំអញ្ចឹងនៅខាងក្រោមប៉ាំងនៅខាងលើប៉ាំងអាស័យនៅខាងក្រោមស៊ីម៉ង់អាហ្នឹងក៏ឈឺភ្នែកដែរពេលមេឃក្តៅមកអាស៊ីម៉ង់ហ្នឹងមិនត្រជាក់ណាក្តៅមកដែរស៊ីម៉ង់ឬតែក្តៅមកមកអញ្ចឹងអាហ្នឹងក៏ឲ្យវាឈឺភ្នែកដែរហើយរបៀបព្យាបាលគឺស្រួលទេបងប្អូនអ្នកគ្នាហើយខ្ញុំសង្ឃឹមថាខ្ញុំនិយាយទៅបងប្អូនអ្នកគ្នាយកទៅធ្វើតាមមានសុខភាព 100% ចំបងប្អូនអ្នកគ្នាបាទហើយសង្ឃឹមថាជាទាំងអស់គ្នា
តែអ្នកដែលជួបបញ្ហាដែលសត្វរលោកឈឺភ្នែកដែលអត់ដឹងអត់អីចឹងណាខ្ញុំទំនំទៅដឹងខ្ញុំបាត់បងអារោគអស់ច្រើនមែនតើដោយសារតែឈឺភ្នែកហ្នឹងហើយរបៀបព្យាបាលបងប្អូនទាំងគ្នាអាចទៅរកកតោតកាត់អាកដុងទឹកសុទ្ធមកកណាត់មកហើយដាក់អាចគោយកអាចគោក្រៀមក៏បានអាចគោបើយកអាចគោក្រៀមយកបុកវាឲ្យម៉ត់ឬក៏យកដៃយើងច្បាច់វាឲ្យម៉ត់តែបើសិនជាបងប្អូនដាក់អាចគោរៀងនិយាយរួមតើខ្ញុំចង់ឲ្យបងប្អូនទាំងអស់គ្នាដាក់អាចគោដាក់អាចគោឲ្យស្ងួតដាក់អាចគោស្ងួតហ្នឹងណាហើយយកដៃយើងច្បាច់ឲ្យម៉ត់ក៏បានយកឲ្យបុកឲ្យម៉ត់ក៏បានហើយយកទៅគោទឹកឲ្យវាផឹកគោទឹកឲ្យម៉េចឧទាហរណ៍ថានៅក្នុងទ្រុងរលករបស់យើងមិនមានកតោដាក់ទឹកឲ្យវាផឹកយើងទៅចាក់អាទឹកធម្មតានឹងចេញទាំងអស់មកយើងទៅចាក់អាទឹកធម្មតានឹងចេញទៅហើយយើងចាក់ទឹកឲ្យគោនឹងចូលទៅនិយាយថាឧទាហរណ៍ថាបងប្អូនទាំងអស់គ្នាកដងរបស់បងប្អូនទាំងអស់គ្នាប៉ុណ្ណាបងប្អូនទាំងអស់គ្នាដាក់ទឹកប៉ុណ្ណឹងទៅហើយយើងចាក់ទឹកមកឲ្យពេញអាអីដែលវាផឹកនឹងទៅដល់ពេលវាផឹកអស់ហើយបងប្អូនទាំងគ្នាបាច់ចាំគោឲ្យវាផឹកទៀតទេបងប្អូនទាំងគ្នាឧទាហរណ៍ដល់វាផឹកស្រក់មកបន្តិចបងប្អូនចាក់ទឹកអាចាក់ទឹកធម្មតាចូលបន្ថែមតិចទៅផឹកស្រក់ចាក់ចូលផឹកស្រក់ចាក់ចូលទៅបងប្អូនទាំងគ្នាបាទ2ថ្ងៃ3ថ្ងៃចាក់ម្ដងអីចឹងទៅហ្នឹងហើយចាក់ទឹកធម្មតាតាមមកពិតទេបងប្អូនទាំងគ្នាជាឈឺភ្នែកបើសិនជាឈឺតិចៗហ្មងបើសិនជាឈឺតិចៗយើងឃើញតាន់អីចឹងយើងធ្វើហើយតែយើងកុំទុកតោះឈឺខ្លាំងមកយើងព្យាបាលពេលយើងពិបាកបងប្អូនអ្នកគ្នាបាទហើយសារលោករបស់ខ្ញុំនេះក៏ធ្លាប់ឈឺផ្នែកដល់ប្រមាណដងហើយខ្ញុំធ្វើតែអញ្ចឹងទេបងប្អូនអ្នកគ្នាហើយគឺបានជាមែនតើបងប្អូនអ្នកគ្នាបាទជាមែនតើណាមែនខ្ញុំអត់មានអត់ធ្លាប់ធ្វើសោះហើយមកនិយាយប្រាប់បងប្អូនអ្នកគ្នាទេគឺខ្ញុំធ្វើដល់ប្រមាណដងហើយអញ្ចឹងបើសិនជាបងប្អូនជួបប្រទះដូចខ្ញុំសារលោកឈឺផ្នែកអត់ដឹងថាធ្វើអីបងប្អូនអ្នកគ្នាអាចសាកល្បងនឹងចាក់មើលបានខ្ញុំធានាថាជាបងប្អូនអ្នកគ្នាតែមិនធានាថា 100% ធានាខ្ញុំដឹងថាជាមកឲ្យតែឈឺតិចកុំឲ្យតែឈឺដល់ថ្នាក់ហើមភ្នែកឡើងស្ពល់ហើយអាហ្នឹងពិបាកបន្តិចបងប្អូនអ្នកគ្នាដូចខ្ញុំនិយាយយ៉ាងថាបើសិនជាវារឿងឈឺតិចអីយើងដាក់ឲ្យទៅជា 100% ហ្មងតែបើសិនជាដល់ថ្នាក់ហើមស្ពល់ហើយអានឹងពិបាកបន្តិចហ្នឹងហើយហើយនេះក៏វាជាអីនៅលើដៃខ្ញុំនេះឈ្មោះបងប្អូនអ្នកគ្នានៅក្នុងទ្រុងកញ្ញីហើយខ្ញុំដាក់វានៅក្នុងទ្រុងធំនេះជាមួយគ្នាទាំងអស់ហើយហើយល្ងាចមិញក៏មានបងប្រុសម្នាក់គាត់ខមមិនសួរដែរបងបាត់អសត់អលោកបួលបងឯងបាត់តាហើយមិនក៏ដែរឃើញបងឯងថតអីចឹងថ្ងៃនេះគឺមកថតបងប្អូនអ្នកគ្នាមើលហើយហើយថ្លង់សកាកែវយំតិចឲ្យបងប្អូនអ្នកគ្នាគឺអត់ដឹងថាម៉េចវាទេវាយំយ៉ាងរហូតហ្មងឲ្យខ្ញុំដាក់ LC ដាក់ LC ឲ្យវាដេកបាត់ទៀតដេកបានមកស្ទុះមកយំទៀតហើយគិតគេទៅមែនសកាកែវមែនហើយនេះអលោកបូលចង់ឃើញហ្នឹងនេះឃើញហ្នឹងនេះកមីកសាដណងបូលហើយធំធ្ងន់ល្អទៀតហើយមួយទៀតខ្ញុំចង់និយាយប្រព័ន្ធរឿងចំណៃរបស់វាបងប្អូនអ្នកនេះឲ្យវាស៊ីផ្កាស្មៅចំណៃកូនមួនហើយនឹងផ្កាស្មៅចំណៃកូនមួនហើយនឹងស្រូវតែ3មុខនឹងបានបងប្អូនអ្នកនេះគឺធំលឿនមែនតើចង់និយាយថាសាច់វាធ្លុកទលន់មកនេះជិតចូលអាចថា3.4ខាំបងប្អូនអ្នកគ្នា3ខាំជាងអីចឹងវាមិនដល់3ខាំជាងបងប្អូនហ្នឹងតែចូល3ខាំអីចឹងបងប្អូនអ្នកគ្នាបាទធ
ំមែនតើហើយរឿងធ្ងន់អត់ទៅធ្ងន់ម៉ែនេះឈ្មោះកុំិកហ្នឹងហើយចំណៃរបស់វាខ្ញុំដាក់ឲ្យទីទៅប៉ុណ្ណឹងទេហើយយកប្រព័ន្ធសត្វលោកឈីផ្នែកខ្ញុំខំថាបងប្អូនអ្នកគ្នាយល់ហើយបងប្អូនខ្លះក៏គាត់ដឹងហើយបងប្អូនខ្លះក៏គាត់មិនទាន់ដឹងអីចឹងណាដូចសត្វលោកឈីផ្នែកសត្វលោកអីគេធ្វើមិនអីចឹងទៅហ្នឹងហើយអញ្ចឹងវីដេអូនឹងគឺមានតែប៉ុណ្្នឹងទេបងប្អូនអ្នកគ្នាបាទជួបគ្នានៅវីដេអូក្រោយបាយបាយ